មកនិយាយរឿងធ្លាប់និយាយរឿងនិទានរឿងកដោលស្រុកហើយកដោលព្រៃកដោលស្រុកនេះវានៅផ្ទះវាមិនដឹងរកស៊ីអីវាលួចតែរបស់ម្ចាស់ផ្ទះស៊ីរាល់ថ្ងៃណាហើយដល់ថ្ងៃមួយគេទៅជប់លៀងជួបគ្នាជាមួយកដោលព្រៃរាប់អានផឹកស៊ីជាមួយគ្នាហ្នឹងគេរាប់អានគ្នាជាមិត្តភក្តិម្រាក់ខ្លៅដល់ហើយថ្ងៃហ្នឹងគេណាត់គ្នាថាអឺអាពុកម៉ាក់ឯងអញចង់នាំឯងទៅពិសាបាយផ្ទះខ្ញុំម្ដងអាកដោលស្រុកនេះណាដល់តែពេលសភៅកតិលោកគេនិយាយយើងគិតពិចារណាក្នុងសភៅបារាំងសេះដល់អញ្ចឹងកដោលព្រៃនេះថាអត់អីទេចាំថ្ងៃហ្នឹងចាំយើងចេញពីព្រៃទៅជួបណាដល់តែពេលដល់ថ្ងៃកំណត់គេមកផ្ទះកដោលស្រុកនេះណាអានោមដឹងបានអីទទួលមិត្តភក្តិទៅលួចណានោមម្ចាស់ផ្ទះយកមកស៊ីក្រោមគៀនក្រំអាកដោលព្រៃនេះគ្នាវាមិនដែលលួចត្បិតតែគ្នាអត់មែនបើគ្នាអត់ដែលលួចសោះក៏ស៊ីតែផ្លែឈើពុកថុយស្អុយឲ្យលួយណារបស់គេសែនអ្នកតាឯនឹងចេះយកមកស៊ីបើរបស់ហ្នឹងវាមិនសូវឆ្ងាញ់ទេប៉ុន្តែគ្នាវាអត់ដែលចេះលួចសោះបើអាកដោលផ្ទះនេះដែលចេះធ្វើការងារអីដែលចេះរកអីលួចតែរបស់ម្ចាស់ផ្ទះដល់ឪពុកស៊ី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 គេបើកទ្វារមកក្រោកអរុភ័យចង់លោតធ្លាក់លើផ្ទះហើយអាកដោលស្រុកនេះវាថាធម្មតាទេហើយទៅភ័យទៅណាអញមិនទៅណាក៏ឯងទៅណាពួកវាធ្លាប់រងថ្ងៃលួចរងថ្ងៃដល់ឡើយគ្រាន់តែសម្រាប់ជើងគេមកនោះភ័យបុកពោះណាស៊ីបដាភ័យបដាណាអត់ស្ងាញ់សោះហើយដល់ឲ្យហើយអានោះស៊ីចប់ទៅគេលាសម្លាញ់ទៅសុំទៅព្រៃវិញហើយហើយសុំសម្លាញ់ទៅផ្ទះខ្ញុំថ្ងៃប៉ុណ្ណេះប៉ុណ្ណេះដល់ទៅដល់ថ្ងៃប៉ុណ្ណឹងកដោលស្រុកនេះគេទៅកដោលព្រៃវិញណាដល់ឡើយកំពុងទៅស៊ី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 ឯណេះគេឆ្ងល់គេសួរតើអឺសម្លាញ់ហូបឯងចេះរស់នៅបានណាស៊ីផ្លែឈើស្អុយស្អុយរបស់ពុកផុយស្អុយលលួយគ្មានជីវជាតិចឹងឯងស៊ីដូចចេះតែរស់នៅបានណាចេះស៊ីកើតអត់មានជីវជាតិអីសោះកដោលព្រៃនេះបានឱកាសគាត់ចាប់ប្រើនយាយគាត់ថាណែសម្លាញ់គ្នាស៊ីរបស់មិនមានឲ្យជារស់តែគ្នាស៊ីដោយឆ្ងាញ់និងស៊ីដោយសុខចិត្តអត់មានភាពភ័យព្រួយតែរបស់សម្លាញ់មានរសជាតិមែនតែស៊ីមិនឆ្ងាញ់ទេស៊ីតែភាពភ័យខ្លាចស៊ីតែភាពភ័យព្រួយអញ្ចឹងបាទអាត្មាសួរញាតិញោមតែចង់ហូបមិនឆ្ងាញ់ហើយនៅសនុកនៅស្រួលចិត្តញោមយកអាណាញោមថាយកអាហូបមិនឆ្ងាញ់អញ្ចឹងបាទស្បែកយើងវាអញ្ចឹងហ្នឹងណាអឺហើយស្បែកគេអ្នកស៊ីចិត្តមិនសូវស្រួលបើគេស៊ីបានសាច់ក៏ទលុកទលន់មួយមួយមែនទេអើវាខុសគ្នាយើងឯនេះប៉ុន្តែចិត្តយើងសុខសុខអាត្មាតែចង់រស់នៅរបៀបអញ្ចឹងវិញប្រសើរជាងណាជីវិតសង្កត់ជីវជន់គេឲ្យគេទឹកណៃទឹកសបាយមើលអនុយធម្មពិចារណាអ្នកខ្លះដើរចង្អុលតដីអានេះដីអញលោអញដីអញផ្ទះអញផ្ទះអញអាដីចង់ផ្លិចហើយនឹងទៅយករបស់យាយមកអំពលក្រិនហួងនឹងទៀតហើយអនុយធម្មទីបំផុតទៅបានតែ1ម៉ែត្រ4ជ្រុងហ្នឹងមែនទេ1ម៉ែត្រ2តឹកជាតិហ្នឹងដើរប្លន់គេដើរឆ្លោះគេយករបស់គេដល់ស្លាប់ពីហ្នឹងទៅចោលឡារបស់ហ្នឹងនៅហ្នឹងទៅកើតនៅបាត់ដបងទៅឆ្លោះគេនៅបាត់ដបងទៅទៀតហ្នឹងតែយកនៅបាត់ដបងនោះដល់ចេញវាបាត់ដបងទៅកើតនៅកំពង់ចាមទៅឆ្លោះគេនៅកំពង់ចាមនោះទៀតចោលនៅកំពង់ចាមទៅកើតនៅកប៉ុនទៅឆ្លោះគេនៅកប៉ុនទៅចោលនៅកប៉ុននៅទីទៅកើតនៅអាមេរិកកាំងឆ្លោះគេនៅអាមេរិកកាំងចោលនៅអាមេរិកកាំងនោះទៀតមែនទេអូកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់ដើរតែឆ្លោះដើរតែដណ្ដើមដើរតែយករបស់គេអញ្ចឹងវាមិនមានទីបញ្ចប់ទេណាអត់ចប់ទេហ្នឹងតើយើងគិតចោលរហូតអញ្ចឹងយើងរកសមាជីវោចិញ្ចឹមជីវិតត្រូវការងារត្រូវបានសមាជីវៈនេះគេសំដៅដល់ការងារដែលប្រាសចាក់ណតោទាំងឡាយ5យ៉ាងព្រះលោកសំដែងយកមិនឲ្យធ្វើអីលោកគ្រឿងសត្រាវុធណាលោកសាច់សัตว์មានជីវិតជួយមនុស្សណាជួយទឹកស្វាំងជួយឆ្នាំពឹសជាដើមលក្ខណៈណាអញ្ចឹងការណែយើងរក្សាអត្តនីបានចំណេញសមាជីវោមួយទៀតការចិញ្ចឹមជីវិតត្រូវហើយយើងអត់លួចអត់ឆក់អត់ប្លន់គេទេណាយាយណាសូមអនុមោទនីអីកុំឲ្យអើហើយអានេះអាលត់បាត់តាំងថ្មល្មានយាយអើយអូណាចប់បណ្ដោយថាមើលម៉ោងមិញហ្នឹងហើយប្រមាណហើយប្រមាណនាទីហ្នឹងយាយមួយម៉ោងហ្នឹងហ៎ហ
មកមកហើយចាប់ធរហ្នឹងហើយអាលុតមិនដឹងបានប្រឹងប៉ុណ្ណាទេមិញហ្នឹងរក្សាកាមេបានចំណេញសង្កហៈសង្កហៈមានន័យថាសង្គ្រោះសន្តោសមិនបានថារក្សាកាមេចំណេញសង្កហៈយើងមិនទៅប្រព្រឹត្តខុសប្រេងផ្សាយប្រពន្ធកូនអ្នកដតីមកពីយើងអាណិតសង្គ្រោះសន្តោសដល់គេចាប់ទុកតែគេកូនគេដូចកូនយើងប្រពន្ធគេដូចប្រពន្ធបាទហ្នឹងផ្សេងគ្នាតោះណាកូនគេដូចកូនយើងប្អូនគេដូចប្អូនយើងកូនចៅគេដូចកូនចៅយើងអោះណាហ្នឹងហើយយើងចេះអាណិតចេះសង្គ្រោះសន្តោសដល់អ្នកដតីអញ្ចឹងម្លេះសំអត់ណាស់ទៅលួចឆក់ប្លន់ប្រពន្ធកូនអ្នកដតីបានទេនឹងចំណេញសង្កហៈមកពីយើងចេះសង្គ្រោះសន្តោសអោះមុខសាកាលណាយើងរសាមុខសាបានចំណេញធម៌សច្ចៈប៉ិតទៀងត្រង់ណាហើយពាក្យប៉ិតនេះมันចេះស្លាប់ទេឥឡូវនេះនិយាយទៅគេស្លាប់មិនបានប៉ុន្តែ100ឆ្នាំទៀតគង់តែមានអ្នកស្លាប់បានណាដោយភាសាអាត្មារាល់ថ្ងៃនេះមិនមែនភាសាប្រុសស្លាប់ទេអាត្មាដឹងខ្លួនអាត្មាថាសម្ដីនេះវាមិនសូវប្រុសទេតាំងពីដើមមកបើអ្នកទេទូរស័ព្ទផងគាត់ច្រើនតែខកចិត្តទៅលោកឯងក៏សម្បាក់ក្រក់ដូចជាស្អីដាក់កថាមានអ្នកខ្លះថាអញ្ចឹងទៅហើយក៏អាត្មាមិនអាមិនម៉ងទេគ្រាន់តែថាវាមិនសូវប្រុសវាមិនសូវសន្ទន់ប៉ុន្តែចិត្តខាត់ក្នុងនេះតន់ណាស់ញោមបើអ្នកណាចិត្តត្រង់ដូចនិគុណភក្តីនេះទៀតហើយខាងក្រុមជាបច្ចោលោករាល់ថ្ងៃនេះដល់ថ្នាក់វាទេមកណាញោមវាទេថាលោកគ្រូកណាត្បិតតែជាបច្ចោលោករាល់ថ្ងៃមែនប៉ុន្តែកណាសុំសរសើរលោកគ្រូថាកណារកកន្លែងរិះគន់លោកគ្រូអត់ឃើញវាថាអញ្ចឹងវាថាឡងកន្លែងរិះគន់អាត្មាអត់ឃើញទៅរិះគន់អាម៉េចឥឡូវរិះគន់ទូរស័ព្ទអាត្មាប្រើ N.7 35,000 លុយខ្មែរហើយទៅរិះគន់អាត្មាមិនប្រើអាទំនើបតាំងពីដើមមកកើតនិយាយអាកតេលនោះប្រើអាកតេលនោះទៅអាស្មែកនោះអាអង្គតែនោះផុតពីអាហ្នឹងមក825ផុតពី825មកចូលអា N.7 នឹងរហូតអាយ៉ាងចិច្ចប៉ិលមកទោះឥឡូវនឹងអត់ប្រើអាថ្មីទៀតហើយរិះគន់លោកថាប្រើរបស់ល្អមិនកើតបើអាថ្មាប្រើអិនចិច្ចប៉ិលហោឡានអាថ្មាមានលុយមិនចៃតែជីបើញាតញោមប្រគេនជីបើមិនប្រគេនជីឡានឆ្លួលហើយសពចិត្តយកលុយនោះទៅតែងអង្គតែងមហូបយកទៅដាក់តាមមណ្ឌលកែប្រែតាមពុកតាន់ដិតពុកញៀនឆ្នាំពុកជាប់គប់អីនោះឲ្យអ្នកក្រអ្នកដាច់បាយនោះវាសប្បាយចិត្តជាងអូមិនចៃតែជីប៉ិលគេប្រគេន2ដងហើយកែឆ្នាំ2010ណាអាយដំអង្ញាគាត់ប្រគេនឡង់សើម្សាមកលុកយកទៅជីកស្រះជីកម្ដងឲ្យអ្នកស្រុកនោះអស់ម្សា2015នេះគេប្រគេនអាសារិច្ចនេះ74,000ឥឡូវលុកធ្វើសាលារៀនឲ្យក្មេងទៅស្វ័យរៀននោះទៀតតើឥឡូវជីកឡានឈ្នួលតែទៀតហើយចឹងវារិះគន់អាត្មាបេតារកកន្លែងរៀនឃើញអូហើយបើទេសនាថាចោលថងយាមមកមិនបើលុកទេមិនដែរយកលុយប្រវជាមិនទៀតឡងអាត្មាប៉ុន្តែមិនមែនមិនយកទេបើផ្ទះឯអាដាមផ្ទះអកញាអាត្មាមិនចូលវិញទេព្រោះគេវាមានណាចូលឬស្អីប៉ុន្តែបើផ្ទះញាតិញោមធម្មតាអញ្ចឹងអាត្មាកម្រនឹងយកណាណាចូលវិញវិញទាំងអស់ទាំងអស់ទេតាមវត្តផងមិនដែលយកទេណាចូលទាំងអស់ទាំងអស់អញ្ចឹងបើតារកកន្លែងរិះគន់អត់ឃើញណាប្រើរបស់ល្អមិនប្រើរបស់ល្អណាទេសនាមិនយកបច្ច័យទៀតវាថាវាមិនដឹងរិះគន់ដល់ម៉េចទៀតឥឡូវឥឡូវចូលរឿងយើងនេះរក្សាមុខសាបានបាទយើងចំណេញសច្ចៈណាប៉ិតទៀងត្រង់ហោរក្សាសុរាបានចំណេញអបមាទៈមិនធ្វេសប្រហែសមិនមានសេចក្តីប្រមាថក្នុងខ្លួនប្រមាថអាម៉េចកាលណាយើងមិនផឹកសតិយើងតាំងនៅមាំមែនទេអូមនុស្សដែលប្រមាថមិនស្គាល់ម៉ែមិនស្គាល់ឪនឹងមកពីចូលជាតិនឹងទៅសតិវាលែងតាំងនៅមាំដល់ដល់លែងតាំងនៅមាំជាបច្ចោឌៀលថ្មេះទាត់ធាក់ម៉ែឪប្រមាថចូលណាធ្វេសប្រហែសណាផ្លេចសតិស្មារតីទៅនាំឲ្យប្រព្រឹត្តបាទបញ្ចវរិយអកុសលផ្សេងៗចម្រើន
ដល់ឲ្យយើងរក្សាបានមិនផឹកមិនស៊ីមិនធ្វើឲ្យសតិនេះបាត់បង់យើងអត់មានសេចក្តីប្រមាទដែរអាហ្នឹងអញ្ចឹងណាព្រោះចូលជាតិហ្នឹងព្រះលោកហេតុអីបានព្រះអង្គទ្រង់ហាមតើកាលណាចូលទៅសតិវាបាត់បង់នាំឲ្យមនុស្សហ្នឹងប្រព្រឹត្តធ្វើនៅអំពើអបាយមុខបញ្ចវរៈផ្សេងផ្សេងហ្នឹងវាមិនចម្រើនកុសលវាចម្រើនអកុសលបច្ចុប្បន្ននេះវាខាតទាំងអស់ខាតគេឈ្មោះខាតកិត្តិយសខាតពេលវេលាខាតរហូតដល់អាយុជីវិតទៀតណាជួលកាលអាចរហូតដល់ឈានដល់វ័យដំតត់ធាក់កាប់សម្លាប់គ្នាក៏ដោយសារតែជាតិសវឹងហ្នឹងអញ្ចឹងបានព្រះទ្រង់ហាមហើយខ្មែរយើងគេថាមិនគេថាមកកែវអភិប្រាយ2កែវស្រែអញ្ចឹង3កែវសម្បើមយៈហើយអ្នកស្រែយើងផឹកអាក្រក់ទៀតបើថ្នោតជួបក៏អត់មានដាក់កែវវល់ផ្ដិលហ្មងមកផ្ដិលអភិប្រាយ2ផ្ដិលស្រែអញ្ចឹង3ផ្ដិលសម្បើមយៈ4ផ្ដិលអរិយធម៌5ផ្ដិលសង្ងំចិត្តអណិតខ្លួនស្ងួនចំណៃសម្ដីខ្មោចសោយគេជាងអេបាក់បតតឹកអលឹកម៉ែ13ផ្ដិលនោះឆែលិតមាត់ណាធ្ងន់មែនតើណាហើយរាល់ថ្ងៃប្រពន្ធអឺបើយូរយូរមកដល់មានអីផឹកគួរប្រាំងគួរប្រសាថ្ងៃណាក៏ស្វឹងថ្ងៃអាចដូចខ្ជិលលើកដាក់លើកកែក្បែរគល់ជែកនោះហ្នឹងណាពីងទឹកទៅឯឆែក៏ឃើញរំលឹកហ្នឹងហើយណាចឹងអត់ប្រយោជន៍ទេចឹងបានព្រះលោកទ្រង់ហាមចឹងកាលណាយើងរក្សាសុរានេះបានចំណេញអបមាទៈមួយទៀតក៏ចំណេញអបមាទៈមួយទៀតចឹងខំចម្រើនសេចក្តីល្អបំពេញសេចក្តីល្អហើយសាសនាដតីបើគេសួរញោមឆ្លើយតែអា5មិញចុះបើគេសួរថាអ្នកឯងកាន់ប្រពុទ្ធសាសនាបានផលប្រយោជន៍អីមានផលប្រយោជន៍អីប្រាប់គេថាបើអ្នកឯងចង់ដឹងផលប្រយោជន៍នៃការគោរពដើរតាមប្រពុទ្ធសាសនានេះអ្នកមិនចាំបាច់រៀនបៃដក110ចប់នឹងទេអ្នកមានត្រឹមតែសិល5ស្ទើរតែថាប្រទេសអ្នកមួយទាំងមូលមិនបាច់បកើតច្បាប់ទេមែនទេអ្នកឃើញផលប្រយោជន៍ហើយបាទមិនបានលោកថាអញ្ចឹងក្នុងក្រមរដ្ឋប្រវេណីក្តីព្រំមិនតាន់ក្តីស្រុកខ្មែរយើងក្តីស្រុកណាក្តីរាល់ថ្ងៃនេះយកចេញពីពុទ្ធវត្តទាំងអស់ណាគ្រាន់តែគេកែចិត្តទៅជាច្បាប់អាណាចក្រហោមិនបានថាមិនចាំបាច់បកើតច្បាប់បើមានសិល5គ្រប់គ្នាណារក្សាបានគ្រប់គ្នាបើមនុស្សអង្គទី1មិនសម្លាប់មិនកាប់មិនធ្វើឲ្យគេប៉ះណាមិនកាប់មិនសម្លាប់មិនលួចមិនឆក់មិនប្លន់គេចាំបាច់មានច្បាប់ព្រមមិនតាន់មកទៅអីមែនទេហោមុខសាមមិនពូតផលកុហកបោកប្រាស់ញុំញងឆោបោកចាំបាច់បកកើតក្រមរដ្ឋប្រវេណីច្បាប់ឆោបោកមកទៅអីមែនទេហោការមេមិនប្រព្រឹត្តខុសប្រេសាយប្រពន្ធកូនអ្នកដទៃចាំបាច់បកកើតច្បាប់អាពាហ៍ពិពាហ៍រំលងសង្វាស់មកទៅអីមែនទេអូបើមានតសិល5សឹងតែមិនបាច់បកកើច្បាប់ទេហើយយើងបែងមកតូចៗៗៗតគ្នាទៀតមកនៅឃើញផលប្រយោជន៍ហើយបាត់អាហ្នឹងអញ្ចឹងប៉ណ្ណឹងចុះប្រណាប៉ណ្ណឹងហ្នឹងមិនបច្ចៈទេវែងឆ្ងាយទេហើយចប់ធរហើយនិយាយរឿងអ្នកជេរលោកហ្នឹងគិតផងប្រទេសវាមានច្បាប់អាត្មាមិនដែរនិយាយម៉ាត់ចុះប្រទេសវាមានច្បាប់បើខាងអាណាចក្រខុសរុញទៅច្បាប់អាណាចក្រហើយបើលោកអង្គណាមួយខុសរុញមកតឡាការសង់វាមានច្បាប់បោះសង់ដោះស្រាយទេកុំទៅបបាតណាបាតណីពេញទឹកពេញដីអញ្ចឹងហ្នឹងហើយយកមកប្រាប់មករុញមកព្រោះសង់មានច្បាប់បោះសង់អង្គណាខុសរុញមកចាំសង់លោកដោះស្រាយខុសអីលោកដឹងវិន័យរបស់លោកដោះស្រាយហ្នឹងបើខ្លួនស្រឡាញ់ពុទ្ធសាសនាក៏ស្រឡាញ់ជាតិស្រឡាញ់វប្បធម៌អរិយធម៌ណាត្រូវជួយរក្សាព្រោះមានច្បាប់បោះសង់ដោះស្រាយបោះសង់អាណាចក្រមានច្បាប់បោះអាណាចក្រឯងមិនទេបាតណាបាតណីអាចោថងយាមអីហើយអាណាមិនពីថងយាមលោកឯងអូពីទៅទាំងអស់គ្នាតាំងស្ដាច់សង់ដល់មិនស្ដាច់សង់ស្វីរងងមានណាគេស្ពីកបោបអត់ទេអញ្ចឹងបាទអាត្មាថាញោមមកកុំអល់ប្របាក់ទិញកបោបអាត្មាមួយមកទិញវ៉ាលីមួយមកយួរទៅបន់ញាតញោមកុំដាក់ថងយាមដាក់វ៉ាលីម្ដងអហ្នឹងហើយណាមកនៅយាថងញោមហើយណាប៉ណ្ណឹងយើងគិតទៅសិតទៅរឿងនយោបាយទាំងអស់ប៉ណ្ណឹងគាត់ភ្លេចគិតណាដើម្បីការពារអ្វីដែលខ្លួនចង់បានហ្នឹងគាត់ភ្លេចគិតណាបង្កើតរឿងអស់រឿងទួរីជាមួយមកបង្កើតរឿងហ្នឹងឲ្យធ្ងន់ណាយោមបើយើងអត់បានគិតអត់ដឹងឯងប៉ណ្ណឹងធ្ងន់ណា
អត់មែនជេរសុកសុកនឹងអត់ធន់ទេណាកាលណាបំផ្លាញសាសនានេះបានបើតោះបំផ្លាញពណ៌ក្រហមនឹងសិនពួកពណ៌ក្រហមនឹងនៅញាតញោមនិយាយទៅញាតញោមស្ដាប់តាមជឿតាមអញ្ចឹងវាអត់តន់ច្បុកច្បល់កើតហើយបើបំផ្លាញពណ៌ក្រហមនឹងបានលោកនិយាយប្រសក់លែងស្ដាប់ប្រសក់និយាយលោកលែងស្ដាប់ច្បុកច្បល់គ្នាអស់ហើយសាសនានឹងលាយវាចប់អរិយធម៌វប្បធម៌ប្របីនៃអសរសាសភាសាទំនៀមទម្លាប់ទៅតលាយទៅទាំងអស់ពីពុទ្ធសាសនាអ្នករសាររបស់នឹងហើយកាលណារបស់នឹងអាលីគេបិជ្រាបមនោគមវិជ្ជារបស់គេចូលមកទៅរបស់គេព្រោះសម័យនេះមានណាមមានកម្លាំងទៅធ្វើសង្គ្រាមយកបៀតទឹកដីដោយសម័យសង្គ្រាមលោកលើកទី1លោកលើកទី2បន្តបិជ្រាបមនោគមវិជ្ជាអានឹងអញ្ចឹងហើយប្រទេសខ្មែរយើងយើងសិក្សាប្រវត្តិសាស្ត្រវាមិនងាយបាត់បង់តាំងពីដើមមកសម័យមុនសម្ដេចមុនអង្គរវត្តរហូតក្រោយអង្គរណារហូតសម័យចតុមុខយើងនេះសម័យសង្គមរាស្ត្រនិយមនេះណាយើងនិយាយត្រឹមសម័យសង្គមរាស្ត្រនិយមនេះវាចង់បានយូរណាស់ហើយណាប៉ិនដោយសារអីដោយសារมันងាយបាត់បង់ដោយសារតលោកនោះមកមានសម្ដេចប្រសងគ្រាចូលទីញាណឲ្យជួនណាហួតតាអ៊ំស៊ូហើយជួនម៉ៃសក់ម៉ងសេះប៉ុនសុភីប៉ាងកាត់អុយរួសេងអ្នកស៊ីសេងនាងកំតោកៅស៊ីឈឹមសុំយូអូនអីនឹងសັດតអ្នកប្រាជ្ញយើងហើយសັດតលោកទាំងអស់ណាអាចារ្យហែកជីវអាចារ្យអីនេះណារួបរួមគ្នាសហការគ្នាដេញបរាំងទៅបានក៏ដោយសារឲ្យតលោកទៅទៀតណាអញ្ចឹងវាកាត់ទៅនៅអាកកក្រហមនោះដូចមិនស្រួលទេណាបន្តលរវិធីសាស្ត្របំផ្លាញហើយសម័យនេះគេចង់បំផ្លាញអត់ប្របាទេព្រោះជប៉ុនលោកមានអាណាកាហាមឃាត់តែងតែ30000មកកោតសក់ក្បាលកោតតែចាំលោកបាទហើយរាន់កលាច់ឆាច់កលាច់ឆាច់ផឹកស្រាអោបស្រីយាយឯនេះឃើញទស្សនាវដីគេចង់មកឯងជេរលោកពេញប្រទេសអាគ្នាអត់ដឹងអីនេះណាហើយរឿងស្រុកខ្មែរយើងនេះអារឿងល្អទូរទស្សន៍វត្ថុវាមិនសាយទេតិចតែលោកទេសនាអប់រំអញ្ចឹងវានាំគ្នាមកថតខ្វែងដៃខ្វែងជើងយកទៅផ្សាយស្ដាប់ឲ្យមានប្រយោជន៍ចាំតាប៉ិនតិចតែលឺរឿងអាក្រក់ដូនជីឯណាវាយគ្នាក៏សែតផងទូរទស្សន៍ផងចុះទៅថតមកមែនទេអឺអារឿងល្អវាមិននាំគ្នាមកថតខ្មែរយើងអាហ្នឹងចឹងហើយតើរីចម្រើនឯណាបើវាមិនឲ្យតម្លៃអប់រំផងណាវាឲ្យតែរឿងអាក្រក់ណាវាអត់រីចម្រើនទៅកើតទេអាត្មាធ្លាប់និយាយនោះបើមាត់អាត្មានោះវាចេះតែនិយាយរាល់ថ្ងៃនេះមិនដឹងថ្ងៃណាទេបងចេះគិតបើណាវាគង់តដល់ថ្ងៃដូចតែគ្នាទេកាលពីរឿងស្រាបៀនោះគេធ្លាប់តែមកថាអាត្មាម្ដងហើយតិគុណហើយក្មេងណាស់ស្ដាយជីវិតផងអាត្មាធ្លាប់ថាការតឹមចេញស្រាបៀនឹងតបងបងមកថាដាក់ទូទុកភ្លាមណាអាត្មាថាបើមិនបានបកើតក៏កុំបំផ្លាញអង្គរវត្តមានតម្លៃដែលជាអត្តសញ្ញាណជាតិដែលជាព្រលឹងរបស់ជាតិបាទយើងមិនគោរពមិនអោយតម្លៃយកទៅដាក់នៅដបស្រាហើយដាក់នៅដបស្រាអ្នកផឹកនេះផឹកហើយវាទៅអាម៉េចអាអ្នករើសអេតចោលមកជន់ខ្ទេចបើលើកដាក់ក្នុងធុងសម្រាប់វានោះណាហើយរបស់មានតម្លៃទៅនៅបាតជើងគេនោះណាគ្រាន់តែចេញភ្លាមអាត្មាតែនិយាយភ្លាមដល់និយាយហើយល្ងាចឡើងគេតែមកភ្លាមហើយអាត្មាក៏ទ្រាំមិនថាទៅវិញទៅអឺអ្នកថាយនិងអ្នកទទួលរងអ្នកថានេះវាគង់ដល់ថ្ងៃដូចគ្នាក៏គាត់យូរឆាប់អាអ្នកថាក៏ទៅអាអ្នកនៅនេះក៏ក៏ទៅដូចគ្នាណាហើយយើងគិតមើលស្រុកខ្មែរយើងបំផ្លាញខ្សាច់បំផ្លាញគ្រីគ្មានសល់អីសោះណាអញ្ចឹងបាទមនុស្សវាខ្វះគុណធម៌ណាហែកហួរគ្នាដើម្បីរស់សំបីតកូនខ្លួនឯងក៏ឥឡូវនេះក៏ឆ្លោះកាត់កាលម៉ែអោខ្លួនឯងដោយសារទ្រព្យសម្បត្តិទៀតណាមនុស្សវាអស់អលិញគុណធម៌ជាមនុស្សណាហ្នឹងបានជាវាក្តៅចម្លែកក្តៅណាស់ឥឡូវនេះណាចេញពីកត់ចេញពីផ្ទះអត់ចង់បានទេណាយើងទទួលរងគេដែរនិយាយរួមអ្នករិះយើងនេះអ្នកកំសត់នេះចាំតែទទួលរងពីគេទេមានបញ្ហាគេតបតបបាត់អស់ទៅហើយយើងនេះអ្នកទទួលมันបានកាប់มันបានអីទេប៉ុន្តែដល់ពេលក្តៅក្តៅរបស់គ្នាមែនទេអានឹងអញ្ចឹងហ្នឹងហើយប៉ុណ្្នឹងចោះมันនិយាយវែងពេកអង្វែងបាច់អូសឹងទៅណាទៅណីនោះអត់ចប់យល់ខ្លួនឯងទៅលោកកុំនិយាយច្រើនយល់ខ្លួនឯងខ្លះរស់ក្នុងសង្គមឲ្យយល់ពីសង្គមឥឡូវបច្ច័យទេសនាបានមកចា
ណាខ្សែសមិនគុតហ្នឹងខ្សែដាក់គុតគុតហ្នឹងមកឆាប់400,000យាយលោកយាយលោកយាយបាសិកាម្នាក់20,000អស់100,000 100,000ប្រគេនលោក2អង្គមួយអង្គ20,000អស់140,000នៅសល់ប្រមាណចូលទៅចាប់ប៉ុនវិញនឹងចូលចាប់ប៉ុនចូលរួមចំណែកក្នុងកម្មវិធីប៉ុននេះសំបានប៉ុនបានកសលតាមបនិស័យជ្រះថ្លារៀងរៀងខ្លួនសូមអនុមោទនាបាទចាំលីហើយលីហើយលាតែឆ្ងាយហើយលែងវិលហើយវិញលាភូមិលាស្រុកអើយលាព្រឹកព្រៃលាញាតិប្រុសស្រីទាំងបងបងលាដីលាផ្ទះដែលរស់នៅលាភូមិលាផ្លូវដែលធ្លាប់ហើយដែរលាកោក្របីដែលធ្លាប់ប្រើលាអវ័យលែងធ្វើលាលែងដឹងស្ដាយអើយសែនស្ដាយកាយវងវែងផ្លេញខ្លួនពីក្មេងធ្លាក់ដល់ហើយចឹងមិនតន់ធ្វើបន់ណែឯកូនអ្វីខ្លាំងស្រាប់តែបដោផ្លាំងកាយស្ដោស្ដឹងអង្នេចារុកអើយដោចកុលអង្គសងសូនរុកនេះអត់មានឡើយខ្លាំមិនដឹងយកអ្វីជាពុំនឹងកាយនេះស្ដោស្ដឹងដោយកុលឆាលាបងប្រស្រីប្អូនកូនចៃម៉ែអើយយាយតាសពអនណៃលើងក្រែងលោកខ្ញុំខងែដោយការធ្វើខងឆ្កូងទៅលើញាតទាំងឡាយលាហើយលាហើយលែងឃើញមុខលាអង្គភូមិស្រុកលាតែហើយឆ្ងាយលាញាតទាំងភ័យផងទាំងឡាយម៉ែលាទៅជ
ឆ្ងាយលែងមកហើយវិញព្រោះតែបានលើធម៌ទេសនាអើយខ្ញុំព្រាងកាងរណារីរាយក្រៃប៉ុន្តែព្រាងអង្គសង្ខេបខ្លីតែមានអត្តន័យក្លំសាណੰកិតចង់អង្គវព្រាងគុណណាងអើយតែពុំហ៊ានឡើយណាអង្គម្ចាំងពីរុំហើយម្លេះណាអង្គម្ចាំងតាមពុទ្ធដេកាព្រះត្រង់ទេសនាសូមអនុមោទនី